បើនិយាយឲ្យខ្លីការគ្រប់គ្រងរបស់សម្ដេចបវរធិបតីនេះគឺល្អណាស់ខ្ញុំព្រមទាំងយុវជនដែលជាអ្នកខ្ញុំបានបណ្ដុះបណ្ដាលគឺថាយើងនាំគ្នាគ្រប់គ្រងសម្ដេចទាំងមូលទាំងអស់ពីដួងចិត្តហើយនឹងខំបង្វឹកបង្វើគ្នាយើងទៀតយុវជនទាំងអស់ហ្នឹងគឺថាចេញជួយគ្រប់គ្រងសម្ដេចទាំងស្រុងបាទ